មិត្តឬទស្សនិកជនជាទីមេត្រីស្វាគមន៍មកកាន់ថ្ងៃថ្មីជាមួយនឹងនាទីស្វែងយល់ពីសកម្មភាពផ្លាច់ៗនៅជុំវិញពិភពលោករបស់ទ្រទោ Fresh News ដែលកម្មវិធីនេះទទួលបានការឧបត្ថម្ភពី Self Home Technology ប្រដៅជាមួយនឹងវីដេអូផ្លាច់ៗមួយដំបូងគឺតកតងទៅនឹងពិធីបុណ្យសពអតីតអគ្គលេខាធិការអង្គការសហប្រជាជាតិគឺលោក Kofi Annan បានប្រារព្ធឡើងនៅរដ្ឋធានី Ghana នៅចំពោះមុខសពអតីតអគ្គលេខាធិការអង្គការសហប្រជាជាតិលោក Kofi Annan ខណៈដែលសពរបស់លោកបានដំកល់នៅក្នុងរដ្ឋធានី Ghana លោកបានទទួលមរណភាពដោយសារជំងឺជរាពាធកាលពីថ្ងៃទី18ខែសីហានៅក្នុងជំន ميه យុ80ឆ្នាំសាកសពរបស់លោកត្រូវបានគេបញ្ជូនទៅប្រទេស Ghana កាលពីល្ងាចថ្ងៃច័ន្ទកន្លងទៅដែលអមដំណើរដោយភរិយានិងកូនកូនប្រិយមិត្តឬទស្សនិកជនមកវាយមកចាប់អារម្មណ៍ទស្សនាជាមួយនឹងវីដេអូផ្លាច់ផ្លាច់ទី2គឺតកតងទៅនឹងមហាព្រឹត្តិការណ៍ភារវកម្ម11កញ្ញា2001ដែលពិភពលោកចាំមិនភ្លេចដែលរហូតមកដល់ពេលនេះគឺប្រារព្ធខួប17ឆ្នាំមនុស្សប្រមាណ 3,000 នាក់បានស្លាប់បាត់បង់ជីវិតនៅក្នុងហេតុការណ៍ទម្លាក់គ្រាប់បែកចូលមជ្ឈមណ្ឌលពាណិជ្ជកម្មពិភពលោកដែលជារឿងចាស់នៅក្នុងប្រវត្តិសាស្ត្រនៃទីក្រុងញូវយ៉កដោយកាត់មកដល់ពេលនេះមានរយៈពេល17ឆ្នាំមកហើយភារវកម្មមួយនេះបានកើតឡើងតាំងពីថ្ងៃទី11ខែកញ្ញាឆ្នាំ2001ពោលគឺកើតពេលដំណើរគ្នានៃព្រឹត្តិការណ៍វាយប្រហារ4ដងផ្សេងគ្នារបស់ក្រុមអាល់កៃដានៅក្នុងដែនដីនៃប្រទេសមហាអំណាចសហរដ្ឋអាមេរិកកាលពីថ្ងៃទី11ខែកញ្ញាឆ្នាំ2001កន្លងទៅយ៉ាងណាមិញកាលពីប៉ុន្មានថ្ងៃមុននេះក្រុមអ្នកចូលរួមបានប្រមូលផ្តុំគ្នានៅទីលានដើម្បីរំលឹកក៏ដូចជាគោរពវិញ្ញាណក្ខន្ធដោយមានទាំងការអានឈ្មោះអ្នកដែលបានស្លាប់បាត់បង់ជីវិតជារៀងរាល់ឆ្នាំនៅក្នុងសោកនាដកម្មដ៏ឈឺចាប់របស់សហរដ្ឋអាមេរិកមួយនេះប្រិយមិត្តឬទស្សនិកជនមកវាយមកចាប់អារម្មណ៍ទស្សនាជាមួយនឹងវីដេអូផ្លាច់ផ្លាច់ទី3ជាបន្តគឺតកតងទៅនឹងសត្វឆ្មាភូមាត្រូវបានគេបញ្ជូនត្រឡប់ទៅដែនដីកំណើតនៅមីយ៉ាន់ម៉ាដែលជាដែនជម្រករបស់វាវិញឆ្មាភូមាកំពុងលេចឡើងជានិមិត្តរូបនៃអត្តសញ្ញាណរបស់មីយ៉ាន់ម៉ាប្រមាណជាង1ទសវត្សរ៍មកហើយចាប់តាំងពីគម្រោងអភិរក្សសត្វបានចាប់ផ្ដើមមកម្ល៉េះពួកវាត្រូវបានបង្កាត់ពូជនិងអភិរក្សនៅឯបេតិកភណ្ឌអ៊ីនឡេប្រមាណជាង70ឆ្នាំបន្ទាប់ពីពួកវាបានស្លាប់ផុតពូជនៅក្នុងដីកំណើតរបស់ពួកវាក៏បំណងចម្បងនៃគម្រោងនេះគឺបញ្ជូនសត្វឆ្មាទៅរស់នៅកន្លែងជំរកដំបូងរបស់ពួកវាដោយផ្ដល់ឲ្យពួកវារស់នៅសុវត្ថិភាពហើយបន្ទាប់មកអ្នកចិញ្ចឹមមើលថែសត្វនិងនាំពួកវាត្រឡប់ទៅសង្គមភូមិវិញស្ថាបនិកនិងជាប្រធានសមាគមបេតិកភណ្ឌអ៊ីនឡេបាននិយាយថាវាគឺជាមរតកជាតិហើយខ្ញុំចង់ឲ្យប្រកាសថាប្រជាជនរបស់យើងរៀនពេញចិត្តចំពោះអ្វីដែលយើងមានខ្ញុំគិតថាយើងគួរតែព្យាយាមថែរក្សាសត្វព្រៃវប្បធម៌និងធម្មជាតិយើងធ្វើវាសម្រាប់មនុស្សជាតិទាំងមូល